បាទសួស្តីនៅក្នុងមេរៀនទី3ប្រព័ន្ធអង់គ្លេសក្រេនយើងដល់ផ្នែកទី3ហើយបាទភាគទី3នៅក្នុងជំពូកទី3ដដែលបាទថ្ងៃនេះគឺ3ទាំងអស់យើងសូមបន្តទៅកាន់មេរៀនរបស់យើងបាទយើងចូលដល់ចំណុច 3.4 ដែលនិយាយអំពីក្រពេញប៉ារ៉ាទីរ៉ូអ៊ីតបាទក្រពេញប៉ារ៉ាទីរ៉ូអ៊ីតគឺមានក្រពើរៀងពងក្រពើតូចតូចចំនួន4បាទដែលបង្កប់នៅផ្នែកខាងក្រោយនៃក្រពេញទីរ៉ូអ៊ីតបាទវាមានមុខងារក្នុងការបញ្ចេញអរម៉ូនប៉ាអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតបាទសម្រាប់តម្រូវបាទអរម៉ូននឹងគឺតម្រូវទៅលើមេតាបូលីសកាល់ស្យូមហើយនិងផូស្វាតបាទគេថាជាតិកាល់ស្យូមគឺចាំបាច់យើងដឹងហើយគឺចាំបាច់ទៅលើការលូតលាស់ឆ្អឹងធ្មេញបាទកំណកឈាមក៏ត្រូវការកាល់ស្យូមកាល់ស្យូមដែរលំនាំប្រសាទនិងការកន្ត្រាក់សាច់ដុំជាដើមបាទចំពោះជាតិផូស្វាតវិញគឺក៏មាននៅក្នុងឆ្អឹងហើយក៏ជាសមាសធាតុដែលសំខាន់ច្រើននៅក្នុងសារពាង្គកាយយើងយើងគិតទៅលើ ATP ជា molecule ថាមពល ADN យើងនឹងហើយគឺជាព័ត៌មាន synthetic ក៏ដូចជា AAN ដែរបាទ AND សំទោស AND ឬក៏ RND បាទកង្វះអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតនេះបាទគឺបណ្ដាលឲ្យកម្រិតកាល់ស្យូមនេះគឺនៅក្នុងឈាមទាបហើយឆាប់ធ្វើឲ្យសាច់ដុំជាប់ឆ្អឹងនឹងប្រែជារស់ហើយកន្ត្រាក់ដែលយើងហៅថាជាជំងឺតេតាណូសនឹងបាទគឺដោយសារតែកង្វះអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតការលើសអរម៉ូនវិញបាទការលើសអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតនឹងវិញបាទបើសិនជាលើសវិញតើមានផលវិបាកយ៉ាងដូចម្ដេចគឺមានការបញ្ចេញកាល់ស្យូមច្រើនពេកហើយបាទបញ្ចេញពីណាគឺយកចេញពីឆ្អឹងមកវិញអញ្ចឹងធ្វើឲ្យឆ្អឹងនឹងធ្វើឲ្យឆ្អឹងពុកងាយបាក់ជាមួយបន្តទៀតចំពោះអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតមាននីតិ1គឺភ្ញួយតម្រង់នោមឲ្យបញ្ចេញអ៊ីយ៉ង់ផូស្វាតនៅពេលកាល់ស្យូមនៅពេលដែលត្រូវការកាល់ស្យូមគឺថានៅពេលដែលកាល់ស្យូមនៅក្នុងឆ្អឹងមានតិចហើយអាចដែលវាបញ្ចេញកាល់ស្យូមផូស្វាតនឹងក្នុងតម្រងក្នុងតម្រងជាកាល់ស្យូមផូស្វាតអញ្ចឹងបានជាយើងអាចទទួលបានអ៊ីយ៉ង់កាល់ស្យូមការសម្រូបកាល់ស្យូមឡើងវិញគឺដើម្បីបង្កើនអត្រាកាល់ស្យូមហើយនឹងមុខងារចុងក្រោយគឺបញ្ចេញអង់ស៊ីមដែលធ្វើឲ្យវីតាមីន D សកម្មដើម្បីបង្កើនការសម្រូបកាល់ស្យូមនៅក្នុងពោះវៀនជាដើមបាទអានេះគឺជាតួនាទីរបស់អរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតទាំង3នឹងបាទបើយើងមើលដាយក្រាមនឹងវិញបាទបើសិននេះជាក្រពេញប៉ារ៉ាទីរ៉ូអ៊ីតគឺនៅចំនួន4នៅកន្លែងនេះបាទហើយនៅពេលដែលកម្រិតកាល់ស្យូមទាបនៅក្នុងឈាមវានឹងបញ្ចេញភ្នួយបញ្ចេញអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតនឹងដើម្បីទៅភ្នួយលើតម្រងនោមហើយនឹងឆ្អឹងដើម្បីឲ្យសម្រូបកាល់ស្យូមពីឆ្អឹងមកវិញនឹងពោះវៀនការសម្រូបកាល់ស្យូមចេញពោះវៀនហើយកលែងតម្រងនោមក៏ការសម្រូបតម្រងអសម្រូបយកការជុំពីតម្រងនោមផងដែរអញ្ចឹងដល់ពេលដែលការជុំក្នុងឈាមយើងមានកម្រិតខ្ពស់វិញហើយក៏ការ
ការផលិតការបញ្ចេញអរម៉ូននឹងគឺត្រូវបានបង្អាក់ហើយបាទយើងមើលចំណុច 5.3.5 វិញទៅលើក្រពេញលើតម្រងនោមវិញក្រពេញលើតម្រងនោមមនុស្សមានក្រពេញ2បាទគឺក្រពេញមួយនឹងមួយទម្ងន់ប្រហែលជា12ក្រាមលក្ខណៈពិសេសរបស់វាគឺសម្បូរទៅដោយសរសៃឈាមក្រពេញមួយនឹងមួយមាន2ផ្នែកបើយើងគិតទៅលើផ្នែកគឺខាងក្រៅយើងហៅថាក្រពេញកោរតិចលើតម្រងនោមចំណែកផ្នែកខាងក្នុងបាទផ្នែកខាងក្នុងយើងហៅថាក្រពេញខួរបាទក្រពេញខួរលើតម្រងនោមអញ្ចឹងយើងហៅឲ្យបានពីរផ្នែកអញ្ចឹងទៅបាទមួយក្រពេញកោរតិចលើតម្រងនោមមួយក្រពេញខួរលើតម្រងនោមបើយើងមើលបាទកោរតិចលើតម្រងនោមគឺយើងនិយាយទៅលើខាងក្រៅនេះបាទចំពោះខាងក្នុងកន្លែងនេះគឺជាក្រពេញខួរលើដងខួរលើតម្រងនោមបាទហើយនេះជារូបតម្រងនោមហើយក៏ពេញលើតម្រងនោមគឺវានៅពីលើតម្រងនោមបាទនេះគឺតម្រងនោមចំណុចកគឺយើងនិយាយទៅលើខួរក៏ពេញខួរលើតម្រងនោមគឺមានមុខងារក្នុងការបញ្ចេញអរម៉ូននៃអេពីណេព្រីនឬក៏យើងហៅថាអរម៉ូនអាដ្រេណាលីននិងអរម៉ូនមួយទៀតគេថាអរម៉ូនអេណូអេពីណេព្រីនបាទអាដ្រេណាលីនឬក៏អេពីណេព្រីននឹងគឺមានមុខងារបង្កើនចង្វាក់សាច់ដុំចង្វាក់បេះដូងសំដៅចង្វាក់បេះដូងកំណើនកំហាប់ glucose និងអត្រាកំណកឈាមនៅក្នុងសរសៃឈាមដែលវាធ្វើឲ្យរន្ធប្រស្រ័យរីកធំនិងសម្រួលសរសៃឈាមក្រោមស្បែកធ្វើឲ្យស្បែកឡើងស្លេកស្លាំងនិងបណ្ដាលឲ្យញាប់ញ័របាទនិងអាដ្រេណាលីនបាទតាពេណូណូអេពីណេព្រីនបាទគឺមានមុខងារសកម្មក្នុងការដឹកនាំអង្គភ្លីប្រសាទទៅកោសិកាក្បែរវានឹងមានអត្តពលទៅលើការកន្ត្រាក់ឲ្យរួមតូចនៃសរសៃវ៉ែនជាដើមបាទចំណុចខយើងនិយាយទៅលើក្រពេញកោរតិចលើតម្រងនោមក្រពេញកោរតិចលើតម្រងនោមគឺផលិតអរម៉ូន2យ៉ាងគឺអរម៉ូនកោរតិសូលនិងអរម៉ូនអាល់ដូស្តេរ៉ូនអរម៉ូនកោរតិសូលមាននីតិភ្នួយអ៊ីដ្រូលីសប្រូតេអ៊ីនបាទគឺបំបែកប្រូតេអ៊ីនឲ្យទៅជាអាមីណូអាស៊ីតដើម្បីបញ្ចូលទៅក្នុងឈាមហើយធ្វើឲ្យកម្រិតគ្លូកូសកើនឡើងនៅក្នុងឈាមវិញហេតុបីអញ្ចឹងពីព្រោះអាមីណូអាស៊ីតនឹងចូលទៅក្នុងថ្លើមហើយបំលែងទៅជាគ្លូកូសបាទអញ្ចឹងអាមីណូអាស៊ីតក៏អាចបំលែងទៅជាគ្លូកូសបានដែរដោយមានថ្លើមជារោងចក្របាទអរម៉ូនកូទីសូលគឺស្ថិតនៅក្រោមការពិនិត្យរបស់កពេញអ៊ីបូភីសមុខដែលបញ្ចេញអរម៉ូនអាដ្រេណូកូទីកូត្រូពីកដោយអ៊ីប៉ូតាឡាមូសផលិតអរម៉ូនកូទីកូត្រូពីករីលីសបាទទៅភ្ញួយអ៊ីប៉ូភីសមុខបាទទៅមានការបញ្ចេញអរម៉ូននឹងមកយើងមើលចំពោះអរម៉ូនអាដូស្តេរ៉ូនវិញអាដូស្តេរ៉ូនគឺធ្វើឲ្យតម្រងនោមសម្រូបយកសូដ្យូមនិងបញ្ចេញចោលប៉ូតាស្យូមបាទនឹងនៅពេលដែលតម្រូវការសូដ្យូមច្រើនជាងប៉ូតាស្យូមវិញជាដើមអរម៉ូនអាដូស្តេរ៉ូននេះគឺស្ថិតនៅក្រោមការត្រួតពិនិត្យរបស់អ៊ីប៉ូភីសមុខដែរមិនស្ថិតនៅក្រោមការត្រួតពិនិត្យរបស់អ៊ីប៉ូភីសមុខនោះទេបាទជាមើលពាក្យមួយទៀតយើងហៅថារេណាំងបាទរេណាំងជាអីគឺជាអង្គស៊ីមបាទដែលបំផ្លែងផ្លាស្មាប្រូតេអ៊ីនអង្គស៊ីតង់អង្គស៊ីយូតង់បាទ
អង់ស៊ីយូតង់ស៊ីណូសែនឲ្យទៅជាអង់ស៊ីយូតង់ស៊ីន1និងបន្តមកឲ្យខ្លាយទៅជាអង់ស៊ីយូតង់ស៊ីន2អានឹងគឺនៅក្នុងសួតបាទបាទយើងមើលរូបដ ਿਆ ក្រាមនេះក៏អាចគឺនិយាយសង្ខេបបាទនៅពេលដែលកម្រិតសូដ្យូមខ្ពស់បាទគឺត្រូវបញ្ចូលបញ្ចេញទៅកាន់តម្រងនោមបាទប៉ុន្តែនៅពេលដែលកម្រិតកាល់ស្យូមទាបវិញគឺត្រូវមានការបញ្ចេញរេណាំងហើយនឹងអង់ស៊ីមយូតង់ស៊ីន1និងយូតង់ស៊ីន2ដើម្បីទៅភ្ញួយបកពេញកូឡាទិចលើតម្រងនោមនឹងដើម្បីឲ្យបញ្ចេញអាល់ដូស្តេរ៉ូនដែលនាំឲ្យមានការសម្រូបសូដ្យូមឡើងវិញដើម្បីទៅបំពេញកាល់ស្យូមនៅក្នុងឈាមសូដ្យូមសំតោសបាទសូដ្យូម NaBO នេះបាទ NaBO បាទនៅក្នុងឈាមវិញបាទនេះបន្តទៅកន្លែងនឹងទៀតសំតោសបាទគេថាអាល់ដូស្តេរ៉ូនគឺធ្វើឲ្យតម្រងនោមស្រូបយកសូដ្យូមជាថ្មីនៅពេលដែលកម្រិតសូដ្យូមនៅក្នុងឈាមខ្ពស់ទឹកត្រូវបានស្រូបឡើងវិញនៅសម្ពាធឈាមត្រូវបានរក្សាលំនឹងបាទសម្រូបសូដ្យូមជាថ្មីនៅពេលដែលសូដ្យូមទាបបាទនិយាយទៅស្រូបហើយបានសូដ្យូមខ្ពស់នៅក្នុងឈាមវិញបាទធ្វើឲ្យសូដ្យូមនឹងថយចុះឡើងវិញនៅក្នុងឈាមវិញឬក៏ធ្វើឲ្យតម្រងនោមស្រូបយកសូដ្យូមនេះឬក៏គាត់ចង់បញ្ជាក់ថាកន្លែងនេះគាត់ចង់បញ្ជាក់ថាតម្រងនោមធ្វើការច្រោះសូដ្យូមចោលវិញបាទនៅពេលដែលមានសូដ្យូមខ្ពស់នៅក្នុងឈាមកន្លែងនេះសំតោសផងមើលទៅមានភាពល្អល្អចាំមើលខ្ញុំអានឯកសារបន្ថែមទៀតបើសិនជាខ្ញុំរកបានខ្ញុំនឹងអានហើយធ្វើវីដេអូថ្មីឲ្យសំតោសណាអញ្ចឹងសូមបញ្ចប់ទៅនេះចុះបាទលំពេងវាមានច្រើនពលមានតទៅទៀតអញ្ចឹងសូមបញ្ចប់ត្រឹមមេរៀននេះសូមអរគុណបាទ